សម្រងគតិបណ្ដុះភាពជោគជ័យទាំង5ឃ្លាពីលោកជីមរុនលោកជីមរុនជាអតីតអ្នកជំនួញដ៏ល្បីអាមេរិកនិងជាអតីតអ្នកជំនួញផ្នែកបណ្ដុះភាពជោគជ័យហើយនេះជាសម្រងគតិទាំង5ឃ្លាដ៏មានន័យរបស់លោកដែលអាចជួយជំរុញឲ្យអ្នករកឃើញផ្លូវឆ្ពោះទៅរកភាពជោគជ័យនៅក្នុងជីវិតទី1មនុស្សមានលទ្ធភាពដ៏អស្ចារ្យក្នុងការទទួលបានអ្វីដែលពួកគេត្រូវតែទទួលបានប៉ុន្តែលទ្ធផលគឺខុសត្រង់ដោយសារតែពាក្យថាត្រូវតែនិងគ្រាន់តែចង់ប៉ុណ្ណោះទី2ប្រសិនបើអ្នកដឹងអ្វីដែលអ្នកចង់បានហើយអ្នកចង់បានវាខ្លាំងនោះមិនថាលំបាកយ៉ាងណាទេអ្នកនៅតែអាចរកឃើញវិធីទី3សុភមង្គលមិនមែនជារឿងចៃដន្យនោះទេហើយក៏មិនមែនជារឿងដែលត្រូវបួងសួងនោះដែរប៉ុន្តែវាគឺជាអ្វីដែលអ្នកបង្កើតវាដោយខ្លួនឯងទី4យើងត្រូវតែមានការឈឺចាប់រឿងមួយក្នុងចំណោមរឿងទាំងពីរនេះការឈឺចាប់ដោយសារវិន័យនិងការឈឺចាប់ដោយសារការស្ដាយក្រោយទី5ការលើកទឹកចិត្តគឺជាអ្វីដែលជួយឲ្យអ្នកចាប់ផ្ដើមចំណែកទម្លាប់វិញគឺជួយឲ្យអ្នកបន្តដំណើរទៅមុខសូមចុច Like, Share និង Subscribe Page Channel របស់យើងខ្ញុំដើម្បីទទួលបានខ្លឹមសារអប់រំបន្ថែមទៀត។